អតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកាលពីថ្ងៃអាទិត្យបានចេញសារនយោបាយដ៏កម្រមួយរិះគន់សម្ព័ន្ធមិត្តរបស់ខ្លួនថាមិនគោរពគោលការណ៍រួមលោកអំពីវនីឲ្យឈប់យករូបថតរបស់លោកភ្ជាប់ទៅនឹងសកម្មភាពនយោបាយគណៈលោកជាប់បំរាមតុលាការនៅឡើយនោះលោកកឹមសុខាកាលពីថ្ងៃទី28ខែវិច្ឆិកានេះបានលើកឡើងតាមរយៈបណ្ដាញសង្គម Facebook របស់លោកថារហូតមកដល់ពេលនេះលោកនៅតែសង្កេតឃើញលោកសំរងស៊ីនិងសហការីនៅតែបន្តយកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬក៏គាំទ្រពីលោកនោះទេលើកពីនេះលោកថាលោកសំរងស៊ីនិងសហការីបានដើរចេញពីគូការនិងស្មារតីដើមនៃការរួបរួមរួមទាំងត្រឡប់ទៅគាំទ្រជាជំហរឬនៅពីក្រោយការដឹកនាំគណៈបកនយោបាយចាស់គឺគណៈបកភ្លើងទៀនលោកកឹមសុខាបានគូបញ្ជាក់នៅក្នុងសារនោះថាទង្វើរបស់ពួកគេបញ្ជាក់ឲ្យឃើញថាសំរងស៊ីនិងកឹមសុខាមិនមែនជាមនុស្សតែមួយទេព្រោះសកម្មភាពទាំងអស់នោះមិនមានការគាំទ្រឬជាជំហររបស់លោកសារនេះបានជំរុញឲ្យមានប្រតិកម្មជាច្រើនលើបណ្ដាញសង្គមដែលខ្លះគាំទ្រនិងខ្លះទៀតធ្វើអត្ថាធិប្បាយរិះគន់ដោយបញ្ចេញទស្សនៈថាលោកកឹមសុខាបានប្រកាសបែកចេញពីលោកសំរងស៊ីភ្លាមភ្លាមលោកសំរងស៊ីដែលកំពុងតែនិរទេសខ្លួននៅឯក្រៅប្រទេសបានផ្ញើសារលើ Facebook ត្រឡប់មកវិញថាសាររបស់លោកកឹមសុខាធ្វើឡើងដោយសារមានការគំរាមកំហែងពីមានដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនលោកសំរងស៊ីបានគូបញ្ជាក់ផងដែរថាលោកហ៊ុនសែនភ័យខ្លាចជាទីបំផុតចំពោះឯកភាពនៃអ្នកប្រជាធិបតេយ្យខ្មែរហើយហៅការចាប់ខ្លួនលោកកឹមសុខាថាលោកហ៊ុនសែនយកធ្វើជាចំណាប់ខ្មាំងតើសាររបស់លោកកឹមសុខានឹងជំរុញឲ្យមានការប្រែប្រួលអ្វីខ្លះនៅមុនថ្ងៃបោះឆ្នោតមកដល់នោះនាយកប្រតិបត្តិអង្គការអភិវឌ្ឍផ្នែកគណិតលោកបណ្ឌិតសេសុជាតិបានមើលឃើញថាតែគាត់បានឲ្យដាក់រូបគាត់ចូលទៅក្នុងហ្នឹងគឺជារឿងត្រឹមត្រូវមួយដែរពីព្រោះហើយគាត់កំពុងតែមានបញ្ហាស្រាប់ផងហើយខ្លាចគេយកទៅធ្វើឲ្យអាទុះដែកតឡាការរងមិនទាន់ឃើញពីទុះក្បត់ជាតិរបស់គាត់ហ្នឹងយ៉ាងណាលោកសុជាតិយល់ថាសាររបស់លោកកឹមសុខាអាចធ្វើឲ្យកឹមសុខានឹងសំនឹងស៊ីដើរដល់ផ្លូវបំបែកបើភាគីលោកសំនឹងស៊ីមិនព្រមធ្វើតាមការទាមទារនោះដែលការនេះលោកថាជាការឆ្លើយតបទៅនឹងការចង់បានរបស់បកកណ្ដាលអំណាចដែរចំណែកឯអ្នកស្រាវជ្រាវសង្គមលោកបណ្ឌិតសេងសេរីយល់ឃើញថាសារនេះអាចនឹងជំរុញឲ្យមានពលគណៈបកនយោបាយចំនួន3សម្រាប់ដំណើរការឈ្មោះទៅកាន់ការបោះឆ្នោតខាងមុខដែលថាក្នុងពលទី1គឺគណៈបកកណ្ដាលអំណាចទី2គណៈបកភ្លើងទៀននិងទី3គណៈបកសិទ្ធិមនុស្សអាចនឹងចេញដំណើរដែរដោយស្វែងរកការចូលរួមពីគណៈបកនយោបាយដែលស្និទ្ធនឹងលោកកឹមសុខាដែលបានចេញមកបង្កើតគណៈបកថ្មីថ្មីនោះសម្រាប់ខ្ញុំបើសិនជាពលនយោបាយ3កើតឡើងវាប្រកាសណាស់ថាដូចលេងល្បែងនយោបាយរបស់ហ៊ុនសែនអញ្ចឹងក៏ប៉ុន្តែវាអាចជួយដល់អង្គការសង្គមស៊ីវិលអីមួយចំនួនដែរមានន័យថារុញឲ្យយ៉ាងម៉េចយ៉ាងហោចណាស់ក៏អង្គការសង្គមស៊ីវិលនឹងលែងខ្លាយទៅជាអ្នកជួរមុខនៅក្នុងការយុទ្ធប្រឆាំងជាមួយនឹងការរំលោភបំពានសិទ្ធិមនុស្សអីឬក៏ឡងមកយើងឃើញនៅពេលវត្តមានសង្គ្រោះជាតិហ្នឹងអង្គការសង្គមស៊ីវិលបានខ្លាយទៅជាអ្នកប្រឈមមុខផ្ទាល់ជួរមុខគេជាមួយនឹងគណៈបកកណ្ដាលតែយ៉ាងណាសហមេធាវីការពារក្តីលោកកឹមសុខាគឺអ្នកស្រីមេងសុធារីបានបង្ហោះសារបញ្ជាក់ឡើងវិញទៅលើខ្លឹមសារលោកកឹមសុខាដែលជាកូនក្តីរបស់ខ្លួនមិនមានការប្រកាសបែកទេគ្រាន់តែជាការប្រើសិទ្ធិការពារខ្លួនដើម្បីកុំឲ្យពាក់ព័ន្ធចំពោះសកម្មភាពលោកសំរងស៊ីនិងក្រុមរបស់គាត់ដែលប្រើរូបថតរបស់លោកកឹមសុខាទៅប្រើជាប្រយោជន៍នៅក្នុងសកម្មភាពនយោបាយតែប៉ុណ្ណោះសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាមើលឃើញថាបាទទស្សនៈផ្អែកទៅលើទស្សនៈនិន្នាការនយោបាយបច្ចុប្បន្នហ្នឹងគឺគណៈបកកណ្ដាលគេចង់ឲ្យលោកកឹមសុខាចូលមកក្នុងនយោបាយហើយទុកលោកសំរងស៊ីនៅក្រៅឆាកនយោបាយក៏ប៉ុន្តែកម្លាំងនយោបាយពិតប្រាកដមិននៅលើលោកកឹមសុខាទេនៅលើលោកសំរងស៊ីបើសិនបើថ្ងៃខាងមុខបើសិនជារន់ហ្នឹងនៅតែប្រកាន់ដោយលោកកឹមសុខាកើតឡើងប្រកាសទេខ្ញុំគិតថាបកទាំងពីរហ្នឹងអាចបែកគ្នាទៅវិញក៏ប៉ុន្តែការបែកនេះលោកកឹមសុខាហាក់ដូចជាមិនបានយកកម្លាំងរបស់សង្គ្រោះជាតិដែលរួមគ្នាបានទាំងស្រុងទេបាទជាការផ្ដល់យោបល់លោកមនិតសេសជាតិចង់ឃើញអ្នកនយោបាយខ្មែរងាកមកប្រគួតអំណាចដោយភាពស្មោះត្រង់តាមគន្លងប្រជាធិបតេយ្យវិញដើម្បីដំកល់ប្រយោជន៍ជាតិជាធំនិងការពារសិទ្ធិពលរដ្ឋគ្រប់និន្នាការដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាគោលដៅធំរបស់អ្នកនយោបាយគឺស្វែងរកសុខសន្តិភាព
ភាពហើយនឹងការអភិវឌ្ឍហើយភាពរីកចម្រើនជូនដល់ប្រជាពលរដ្ឋមិនហ៊ានប្រឆាំងពីការពិតហើយនាំគ្នាធ្វើនៅក្នុងកម្រិតថែខ្លួនឯងបានសន្យាជាមួយនឹងមហាជនជាមួយនឹងសង្គមហើយជាមួយនឹងដៃគូភាគីពាក់ព័ន្ធរបស់ខ្លួនដែរ